ជាវីដេអូបង្ហាញពីរណ្ដៅភ្នំភ្លើងបាទហើយសម្រាប់តាមើលនេះគឺជាអ្នកជីកអូមែនទេច្រឡំអូនេះគឺជាវិធីបួងសួងនៃក្រុមអ្នកសាសនាអិនឌូគេជឿថារណ្ដៅភ្នំភ្លើងនេះគឺជាសម្រាប់គឺជាព្រះជើងភ្នំទៅគឺស្អាត